យោអ្នកនរគ្នាថ្ងៃនេះគឺខ្ញុំមកប្រាប់អ្នកនរគ្នាពីការលេងយកកញ្ជ្រោងចឹងណាអ្នកនរគ្នាហើយអានេះយើងនៅសល់តែ13ម៉ោងទៀតទេអ្នកនរគ្នាគេឲ្យយើងចាប់ឈុតណាយអ្នកនរគ្នាហើយដល់អ្នកនរគ្នាចង់ចាប់អាចចាប់បានខ្ញុំលេងនៅលើ account ទូជួយ add មកម្នាក់មួយផងអ្នកនរគ្នាមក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 លេងនៅលើ account តូចទេបាទឥឡូវដល់ឥឡូវយើងមកទៅខ្វល់ខ្វាយពីគុជជ្រុងរបស់យើងវិញគុជម៉ៃជីខ្ជូហ្នឹងបាទតោះហើយសម្រាប់គុជម៉ៃជីខ្ជូហ្នឹងគេឲ្យយើងលេងបានតែវគ្គ rank 4ស្មើឬក៏គេថាវគ្គ CS CS ណាអ្នកនរគ្នាហើយនៅគេឲ្យលេងតែវគ្គ rank ធំនិងវគ្គ rank ទូទេហើយឥឡូវនេះគឺអ្នកនរគ្នាគឺយើងលេងបានតាគេឲ្យយើងលេង30នាទីណាអ្នកនរគ្នាហើយអានេះគឺចូលចូល60នាទីហើយបើអានេះគឺ120នាទីគឺស្មើនឹង2ម៉ោងហើយអ្នកនរគ្នាហើយអឺផ្សេងផ្សេងទៀតដូចជានេះចឹងគេឲ្យអ្នកនរគ្នាចូល claim ជាថ្ងៃអញ្ចឹងណាយើងចូល claim ជាថ្ងៃយើងចូលបាន7ថ្ងៃគឺគេឲ្យអាហ្នឹងមកយើងហើយអ្នកនរគ្នាសម្រាប់7ថ្ងៃអញ្ចឹងណាហើយវីដេអូយើងគឺអត់មានអីវិញឆ្ងាយទេអ្នកនរគ្នាគឺមានតែប៉ុណ្្នឹងទេណាជួបគ្នានៅវីដេអូក្រោយ bye.